ទីបំផុតអតីតនយោរដ្ឋមន្ត្រីថៃលោកថាក់ស៊ីនមានសេរីភាពវិញហើយក្រោយជាប់ពន្ធនាគារ6ខែអតីតនយោរដ្ឋមន្ត្រីថៃលោកថាក់ស៊ីនសីនវត្រាត្រូវបានដោះលែងឲ្យនៅក្រៅឃុំបន្ទាប់ពីបានជាប់ពន្ធនាគាររយៈពេល6ខែនេះបើតាមនយោរដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវីស៊ីនបានបញ្ជាក់នៅថ្ងៃអង្គារទី13ខែកុម្ភៈឆ្នាំ2024នេះ ល no ោកថាក់ស៊ីនត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ8ឆ្នាំពីបទប្រព្រឹត្តអំពើពុករលួយក្នុងការបំភៀនអំណាចកាលពីខែសីហាប៉ុន្តែការកាត់ទោសរបស់លោកត្រូវបានបន្ទੂបន្ថយឲ្យនៅត្រឹម1ឆ្នាំដោយព្រះមហាក្សត្រថៃព្រះបាទមហាវ៉ាជិរលង្កូន រដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកតាវីសុទ្ធសុងបានឲ្យដឹងថាអតីតនាយករដ្ឋមន្ត្រីថៃទី23ដែលមានវ័យ74ឆ្នាំនោះនឹងស្ថិតនៅក្នុងចំណោមអ្នកទោសចំនួន930អ្នកដែលត្រូវបានដោះលែងមុនកាលកំណត់ដោយសារពួកគេជាក្រុមអ្នកទោសដែលមានស្ថានភាពសុខភាពធ្ងន់ធ្ងរឬមានអាយុលើសពី70ឆ្នាំ។ ព័ត៌មានលម្អិតនៃការដោះលែងលោកថាក់ស៊ីនមិនទាន់បានបញ្ជាក់ច្បាស់នៅឡើយទេលោកអាចត្រូវបានដោះលែងបន្ទាប់ពីថ្ងៃទី18ខែកុម្ភៈយោងទៅតាមច្បាប់របស់នយោបាយកឋានអបរំនឹងកែប្រែបន្ទាប់ពីត្រូវបានដោះលែងលោកថាក់ស៊ីនអាចនឹងស្ថិតនៅក្រោមការត្រួតពិនិត្យនៃការរឹតបន្តឹងលើសិទ្ធិធ្វើដំណើរទន្ទឹមគ្នានេះនោះលោកនយោបាយរដ្ឋមន្ត្រីសេដ្ឋាដែលជាមហាសេដ្ឋីនិងជាសម្ព័ន្ធមិត្តរបស់គ្រួសារសីនវត្ត្រាបានបញ្ជាក់ប្រាប់អ្នកយកព័ត៌មានថា វិជ្ជាពតមានផ្លូវការដែលគាត់បានទទួលការដលែងវាស្របតាមបົດបញ្ញត្តិរបស់នីតិកថាអប់រំនឹងកែប្រែលោកសេដ្ឋាបន្តថាលោកថាក់ស៊ីនបំពេញការងារជានាយករដ្ឋមន្ត្រីអស់ជាច្រើនឆ្នាំហើយបានធ្វើរឿងល្អជាច្រើនសម្រាប់ប្រទេសអរយយៈពេលជាយូរបន្ទាប់ពីគាត់ចេញពីប៉ុនធនីគាគាត់នឹងក្លាយជាពលរដ្ឋធម្មតាម្នាក់ គររំលឹកថាលោកថាក់ស៊ីនបានវិលត្រឡប់ចូលមេតៈប្រទេសវិញស្របពេលដែលគណៈបកភឿថៃឈ្នះការបោះឆ្នោតដោយចូលរួមជាមួយគណៈបកគ្រប់តលយុធាដែលនាំឲ្យមនុស្សជាច្រើនកត់ថាកិច្ចប្រឹងប្រែងមួយចំនួនត្រូវបានធ្វើឡើងរវាងគណៈបកទាំងពីរដើម្បីកាត់បន្ថយរយៈពេលជាប់ទោសរបស់លោកថាក់ស៊ីនពាកចចាមរ៉ាំនេះ បានទៅលាងកានតែធំនៅពេលដែលលោកត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យប៉ូលីសក្នុងរយៈពេលប្រមាណម៉ោងបន្តពីការកាត់ទោសដោយសារតែបញ្ហាសុខភាពហើយវាមិនច្បាស់ទេថាតើលោកធ្លាប់នៅក្នុងបន្ទប់ឃុំឃាំងឬយ៉ាងណានោះទេយោងទៅតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកលោកថាស៊ីនមានជំងឺលើឆៀមនិងថប់ក្នុងទ្រូងនៅពេលដែលលោកត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យក្រៅមកក្រុមគ្រួសាររបស់លោកបានបង្ហាញថាលោកបានរះកាត់ចំនួន2ដង លោកថាក់ស៊ីនគឺជាបុគ្គលម្នាក់ក្នុងចំណោមអសេរាជនដែលមានអធិបតិពលបំផុតនៅក្នុងប្រវត្តិសាស្ត្រថៃសម័យទំនើបប្រជាជនថៃនៅជំនបទរອບលៀនអ្នកស្រឡាញ់ចូលចិត្តសម្រាប់គោលនយោបាយប្រជានិយមរបស់លោកនៅដើមសតវត្សឆ្នាំ2000ប៉ុន្តែលោកត្រូវបានចេប្រមាទដោយអ្នករាជនយោបាយនិងក្រុមគ្រប់គ្រងយោធារបស់ប្រទេសនេះនយោបាយថៃភាគច្រើនក្នុងរយៈពេល2ទសវត្សចុងក្រោយនេះត្រូវបានលៀបព័រដោយចំនួនដណ្ដើមអំណាចរវាងយោធានិងលោកថាក់ស៊ីននិងសម្ព័ន្ធមិត្ត លោកថាក់ស៊ីនត្រូវបានប៉ូលីសចោទប្រកាន់ពីបទប្រមាថព្រះមហាក្សត្រជំវិញការថាតិបាយដែលលោកបានធ្វើនៅក្នុងប្រទេសកូរ៉េខាងត្បូងចិត្តមួយទូសវត្តមុនលោកថាក់ស៊ីនបដិសេធការចោទប្រកាន់នេះហើយបានស្នើទៅអគ្គមេធាវីដើម្បីសូមឲ្យមានការប្រព្រឹត្តដោយយុត្តិធម៌